ឈ្មោះគឺជាអំណោយដែលមានមរណៈអីច្រឡំដែលមានមោទនភាពមួយដែលយើងត្រូវតែយកវារហូតទៅដល់ស្លាប់លុះត្រាអាឈ្មោះហ្នឹងវាធ្វើឲ្យយើងអស់សង្ឃឹមយល់ ジュゲムジュゲム五行のすり切れ海砂利水魚の水魚も Twe nwe vwe ugbem ugbem osas. នៅពេល game Mortal Kombat Deception បានឈានជើងចូលទៅក្នុងទីផ្សាររបស់បារាំងត្រូវបានដូរឈ្មោះទៅជា Mortal Kombat Mystic Season ពីព្រោះ Deception វាដូចពាក្យមួយនៅក្នុងភាសាបារាំងនោះគឺ Deception វ៉ាវនិយាយដឹងត្រូវដល់អត់ទេតែបកប្រែវិញមានន័យថាអស់សង្ឃឹមច្បាស់ណាស់អត់មានណាគេចង់ទិញ game ដែលមានឈ្មោះថាអស់សង្ឃឹមទេរ៉ហើយមានតួអង្គមួយនៅក្នុង game ហ្នឹងត្រូវបានដូរឈ្មោះមួយរយៈដែរនោះគឺ Raiden ក្នុង version port ឡើង PC និង console និងពី movie ហើយនិងរឿងភាគ Raiden បានត្រូវដូរឈ្មោះទៅជា Raiden ព្រោះឯពួកគាត់ខ្លាចប៉ះពាល់រឿងប្តឹងសិទ្ធគ្នាជាមួយនឹង Tecmo ពីព្រោះឯការជំនាន់ហ្នឹង Tecmo ក៏បានចេញលក់ game មួយដែលមានឈ្មោះថា Raiden នេះឯ game បាញ់យន្តហោះនេះ។